ព្រមទស្សនិកជនដែលកំពុងតាមដានទស្សនាសពព័ត៌មានថ្នោតគណៈពេលនេះដែរនាងខ្ញុំលីសូលីងកំពុងស្ថិតនៅតាមវត្តអារាមនៃរាជធានីភ្នំពេញដោយព្រមិត្តបានជ្រាបហើយថាថ្ងៃនេះជាបឹងទី12ដែលខិតចចូលនៃពិធីបុណ្យបិណ្ឌដែលជាប្រពៃណីទំនៀមទម្លាប់ខ្មែរយើងបឹងថាតើពិធីបុណ្យក្នុងយ៉ាងណានោះសូមព្រមិត្តទស្សនិកជនទៅតាមដានទស្សនាទាំងអស់គ្នា ក្នុងពិធីបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខនេះនាងខ្ញុំសូមគោរពជូនពរដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ជួបប្រទះតែពុតតពរទាំងប្រាំប្រការគឺអាយុវណ្ណៈសុខៈវិលៈកំបីគ្លៀងគ្លាយហើយគ្រប់ការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយសូមជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិសទីនាងខ្ញុំលីសាលីងនិងក្រុមការងារសាព័ត៌មានថ្នោតសូមអរគុណសូមជម្រាបលា